បាទជំរាបសួរអឺបងប្អូនទាំងអស់គ្នាបាទនេះជួបគ្នាម្ដងទៀតបងប្អូនហើយថ្ងៃនេះខ្ញុំមកធ្វើវីដេអូមួយទៀតតាក់ទងជាមួយនឹងការចិញ្ចឹមរុយឬក៏ដង្កូវកសិកម្មរបស់យើងណាបងប្អូនចឹងតាក់ទងមួយដង្កូវនិងរុយកសិកម្មនេះមានបងប្អូនច្រើននេះគាត់អត់ទាន់ស្គាល់ទេហើយបងប្អូនមួយចំនួនទៀតក៏គាត់ស្គាល់ខ្លះខ្លះហើយចឹងបងប្អូនណាដែលអត់ទាន់ស្គាល់គឺបងប្អូនព្យាយាមមើលទៅគឺអាចយល់ទេថាអាហ្នឹងគឺជាអឺដង្កូវឬក៏រុយដែលយើងចិញ្ចឹមដើម្បីអី ហើយវីដេអូនេះខ្ញុំតែងតែបញ្យល់ជារឿយៗហ្នឹងបងប្អូននេះអឺរុយដែលយើងចំនេះគោលបំណងគឺយើងយកពងវាបញ្ញាស់ជាតកៅមកហើយយើងយកអាហ្នឹងឲ្យធ្វើជាចំណីសត្វហើយខ្ញុំបញ្ជាក់អញ្ចឹងអារុយហ្នឹងគឺជាប្រភេទរុយកសិកម្មបងប្អូនមិនមែនរុយយើងធម្មតាទេអញ្ចឹងប្រភេទរុយនេះវាអត់មានផ្ទុកមេរោគនៃអារុយផ្ទះបាយយើងណាបងប្អូនហើយអាហ្នឹងគេចិញ្ចឹមច្រើនណាស់បងប្អូនលើពិភពលោកហើយស្រុកយើងចាប់តាមមានក្រោយគេអញ្ចឹងរៀងប្លែកៗអញ្ចឹងណាតែអាហ្នឹងអត់ចម្លែកទេដោយសារស្រុកគេគេចិញ្ចឹមច្រើនណាស់បាទ ហើយវីដេអូថ្ងៃហ្នឹងខ្ញុំមកបញ្យល់មួយសារទៀតក៏ដូចជាវីដេអូដាស់តឿនបងប្អូនអឺខ្លះខ្លះតែតមួយការចិញ្ចឹមហ្នឹងព្រោះដូចខ្ញុំបញ្យល់ជារឿយៗហើយអាតកៅឬក៏រុយកសិកម្មដែលខ្ញុំកំពុងតែថតនៅក្នុងរោងខ្ញុំនេះមិនមែនបងប្អូនទាំងអស់ត្រូវតែចិញ្ចឹមទេអញ្ចឹងមុននឹងចិញ្ចឹមយើងមើលថាយើងគួរចិញ្ចឹមឬអត់ព្រោះទីសេនៅលើទីផ្សារលើមានអ្នកលក់ច្រើនបងប្អូនហើយ គេផ្សព្វផ្សាយគឺជំរុញឲ្យតែយើងចំអញ្ចឹងណាហើយអ្នកខ្លះគាត់គាត់ថាមួយមួយខែពេលបងប្អូនចំទៅអាចហៅចំណូលបានពី3000ដុល្លារអញ្ចឹងទៅចេះមួយចុះពីរអញ្ចឹងណាបងប្អូនមានច្រើនបាទអញ្ចឹងវីដេអូហ្នឹងខ្ញុំមករំលឹកបងប្អូនឡើងវិញថាយើងគួរចិញ្ចឹមឬអត់អឺតែតោះជាមួយនឹងតកើឬក៏កសិកម្មឬក៏រុយកសិកម្មនេះខាងខ្ញុំក៏មានលក់ពូជដែរបងប្អូនតែមិនមែនមានន័យថាចេះតែលក់លក់ឯណាមុននឹងបងប្អូន អញ្ចឹងបងប្អូនមើលវីដេអូដែលខ្ញុំបញ្យល់ពីមុនមកសិនមកថាខ្ញុំនិយាយអីខ្លះទៅតមួយការចិញ្ចឹមហ្នឹងព្រោះដែលខ្ញុំបញ្ជាក់អញ្ចឹងរុយហ្នឹងមិនមែនមានមិនមែនមានន័យថាបងប្អូនគ្រប់គ្នាគឺត្រូវតែចិញ្ចឹមទេគឺបងប្អូនខ្លះអត់គួរចិញ្ចឹមទេហើយបងប្អូនខ្លះគឺគាត់ត្រូវតែចិញ្ចឹមហ្មងអញ្ចឹងណាបងប្អូនអញ្ចឹងវីដេអូនេះខ្ញុំបញ្យល់ជូនបងប្អូនណាថាថាមូលហេតុអីបានយើងគួរចិញ្ចឹមឬក៏អត់គួរចិញ្ចឹមអញ្ចឹងដូចបងប្អូនដឹងអីអឺ តើកើហ្នឹងខ្ញុំសង្ខេបវិញអញ្ចឹងគឺយើងចិញ្ចឹមដើម្បីផលិតជាចំណីសត្វណាអញ្ចឹងចំពោះបងប្អូនណាដែលគាត់ចិញ្ចឹមសត្វច្រើនដូចជាមាន់ទាត្រីកងានឬក៏សត្វផ្សេងផ្សេងអីហ្នឹងហើយគាត់ចង់កាត់បន្ថយការប្រើប្រាស់ចំណីផ្សារយើងមកប្រើចំណីធម្មជាតិវិញអញ្ចឹងបងប្អូនគួរតែចិញ្ចឹមអារយហ្នឹងទៅអត់ចេះខុសទេអានេះចំពោះបងប្អូនដែលគាត់ចិញ្ចឹមសត្វណាដែលគាត់មានមាន់ទាត្រីជ្រូកអីចឹងទៅសត្វច្រើនបាទព្រោះអាតកើហ្នឹងគឺយើងអាចយកធ្វើជាចំណីសត្វបានគ្រប់ប្រភេទអាស្រ័យលើការកែច្នៃរបស់យើងអញ្ចឹងណាតែដូចជាប្រភេទមាន់ទាត្រីអីហ្នឹងមិនបាច់កែច្នៃច្រើនទេបាទបាច់ឲ្យស៊ីស្រស់ស្រស់ទៅតែបើប្រភេទសត្វផ្សេងផ្សេងឬក៏កន្លែងគេធំធំនេះគេយកទៅសូលលាយជាមួយកន្ទក់ស្រូវពោតអីចឹងណាបងប្អូនហើយគេកាត់បន្ថយចំណីផ្សារឬក៏គេលែងប្រើចំណីផ្សារហ្មងអញ្ចឹងបងប្អូនប្រភេទហ្នឹងមានន័យថាបងប្អូនគួរតែចិញ្ចឹមទៅគឺវាអត់ខុសទេតែដោយឡែកចំពោះបងប្អូនដែលអត់គួរចិញ្ចឹមចឹងចំពោះបងប្អូនណាដែលអត់គួរចិញ្ចឹមបងប្អូនដែលអត់គួរចិញ្ចឹមគឺជាបងប្អូនណាដែលគាត់អត់មានសត្វចិញ្ចឹមបងប្អូនឧទាហរណ៍ដូចជាផ្ទះគាត់ហ្នឹងអត់មានចិញ្ចឹមសត្វមាន់ទាត្រីឬក៏សត្វផ្សេងផ្សេងអីទេមានន័យថាគាត់អត់ប្រើអត់មានត្រូវការប្រើអឺចំណីសត្វទេតែគាត់ឮគេផ្សព្វផ្សាយថាអូចិញ្ចឹមអាហ្នឹងអូចំណូលបានច្រើនណាមួយខែបាន2000 3000ដុល្លារអីហ៎អញ្ចឹងពេលគាត់ឃើញលឺអញ្ចឹងគាត់ចាប់អារម្មណ៍បាទចាប់អារម្មណ៍ហើយដល់ពេលគាត់ចាប់ដើមចិញ្ចឹមទៅគាត់ធ្វើចំណាយចំណាយទៅលើអាងចំណាយទៅលើរោងចំណាយទៅលើអីចឹងណាហើយបញ្ហាមួយទៀតនៅពេលដែលគាត់ចិញ្ចឹមបានហើយសួរថាតើគាត់ទៅលក់ឲ្យពីណាគេអាហ្នឹងឯងគឺជាចម្ងល់គឺជាបញ្ហាបងប្អូនអញ្ចឹងមិនមែនមានន័យថាបងប្អូនចិញ្ចឹមទៅដឹងតែមានគេទិញទេអត់ទេណាបងប្អូនណាបងប្អូនត្រូវដឹងថាសម័យហ្នឹងគឺជាសម័យដែលប្រកួតប្រជែងគេគ្នាណាស់មិនថាការលក់ដូរមិនថាការរស់នៅឬអីគឺប្រកួតប្រជែងគ្នាគ្រប់កន្លែងចឹងឧទាហរណ៍ខ្ញុំនិយាយតែការលក់ដូរមួយរាល់ថ្ងៃបងប្អូនឃើញគេផ្សាយលក់តាម Facebook តាម TikTok តាម YouTube តាមអីចឹងណាហើយក្នុងករណីដែលបងប្អូនអត់ចេះអាហ្នឹងទេហើយឮតែគេផ្សាយថាអូចិញ្ចឹមអាហ្នឹងហៅលុយបានណាបងប្អូនអើយមកមួយខែបាន2 3000អីបងប្អូនឮចឹងខ្វល់កចេះចាប់ដើមតាមគេតែដល់ពេលចិញ្ចឹមមកបងប្អូនអត់ចេះលក់ទេអញ្ចឹងសួរថាបងប្អូនលក់ដាច់អត់ហើយអ្វីដែលគេថារកបាន 2 3000ហ្នឹងបងធ្វើបងប្អូនធ្វើបានណាអត់បានទេបាទអញ្ចឹងមុននឹងចិញ្ចឹមអីយើងត្រូវមើលគោលដៅរបស់យើងណាបងប្អូនណាយើងត្រូវមើលគោលដៅរបស់យើងសិនថាយើងគួរចិញ្ចឹមឬអត់អញ្ចឹងទីខ្ញុំបញ្ជាក់អញ្ចឹងណាបើបងប្អូនមានសត្វចិញ្ចឹមហើយបងប្អូនចង់ផលិតចំណីខ្លួនឯងបងប្អូនចិញ្ចឹមទៅតែក្នុងករណីដែលបងប្អូនអត់មានសត្វចិញ្ចឹមទេហើយចិញ្ចឹមសម្រាប់តែទុកលក់ហ្មងអាហ្នឹងខ្ញុំអត់ផ្ដល់យោបល់ឲ្យចិញ្ចឹមទេបងប្អូនព្រោះទី1ដូចខ្ញុំនិយាយអញ្ចឹងការលក់គឺប្រកួតប្រជែងគ្នាខ្លាំងទី2ទីផ្សារនៅក្នុងស្រុកយើងគឺអត់ទាន់ទូលំទូលាយមែនទេហើយអ្នកដែលស្គាល់អាប្រភេទរុយហើយនឹងដង្កូវហ្នឹងគឺមានតិចទេបងប្អូនមិនជឿបងប្អូនសាកចាប់ដើមចិញ្ចឹមមើលមកគេសោចព្រាតលើហើយព្រោះខ្ញុំចាប់ដើមចិញ្ចឹមដំបូងគឺចឹងដែរពួកអត់មានអ្នកស្គាល់ទេតែអ្នកនៅចិត្តផ្ទះនៅក្នុងភូមិមកពេលយើងចិញ្ចឹមបានទេគាត់ឃើញយើងដាក់ឲ្យសត្វមាន់ទាអីស៊ីចឹងទៅគាត់ចាប់ដើមយល់តិចតិចអីចឹងណាបងប្អូនអ្នកខ្លះក៏គាត់ចាប់ដើមចែកពូជចែកអីយកទៅចិញ្ចឹមចឹងទៅអាហ្នឹងពេលដែលគាត់យល់ណាតែតម្លៃដូចខ្ញុំបញ្ជាក់ចឹងជារួមទីផ្សារក្នុងស្រុកយើងគឺអត់ដល់ទូលំទូលាយទេចឹងបងប្អូនអត់មានសត្វចិញ្ចឹមទេហើយគោលបំណងចង់ចិញ្ចឹមសម្រាប់តែលក់ហ្មងគឺអត់ការទេបងប្អូនអានឹងខ្ញុំអត់លើកទឹកចិត្តទេណាហើយបញ្ជាក់បងប្អូនវីដេអូនេះមិនមែនមានន័យថាមកពិបាកទឹកចិត្តបងប្អូនកុំឲ្យចិញ្ចឹមអត់ទេហើយក៏មិនមែនមកជំរុញទឹកចិត្តឲ្យបងប្អូនត្រូវតែចិញ្ចឹមដែរអានឹងអត់ទេបងប្អូនបែរខ្ញុំមកពន្យល់ពីមូលហេតុទេអញ្ចឹងបងប្អូនចូលទៅវិភាគខ្លួនឯងទៅហើយសួរខ្លួនឯងថាតើខ្លួនឯងនឹងគួរចិញ្ចឹមអត់បន្ទាប់ពីខ្ញុំពន្យល់អញ្ចឹងហើយអញ្ចឹងអាហ្នឹងមិនមែនយើងធ្វើអីចេះតែតាមគេប្រកោកប្រកាសឲ្យចេះតែផ្អើលឈូឆរតាមគ្នាអត់ទេណាបងប្អូននេះមុននឹងចិញ្ចឹមមើលច្បាស់ថាតើវាត្រូវជាមួយនឹងគោលដៅរបស់យើងអត់ព្រោះដូចខ្ញុំនិយាយអញ្ចឹងបើសិនជាបងប្អូនមានសត្វចិញ្ចឹមចិញ្ចឹមទៅអត់ទេខុសទេតែបងប្អូនចិញ្ចឹមសម្រាប់តែលក់ចាំមកអត់មានសត្វអីចិញ្ចឹម អត់មានសត្វចិញ្ចឹមអីឲ្យស៊ីផងហ្នឹងអញ្ចឹងឧទាហរណ៍ថាយើងបានពងមកបងប្អូនយកទៅណាព្រោះអាពងហ្នឹងយើងមកអត់ពេលវាពងមកយើងអត់អាចផ្អាប់ទុកយូរបានទេណាបងប្អូនវាពងតែ2 3ថ្ងៃគឺវាញាស់ហើយអញ្ចឹងយើងត្រូវផ្ញើឲ្យភ្ញៀវភ្លាមភ្លាមហ្មងតែបើដូចខ្ញុំឯងអត់អត់អីទេដូចខ្ញុំមានគាត់មានភ្ញៀវធ្លាប់ស្គាល់ធ្លាប់អីចឹងទៅហើយខ្ញុំចេះផ្សព្វផ្សាយតាមនេះតាមនោះចឹងទៅស្រាប់មានអ្នកទិញហោហែចឹងណាតែតម្លៃចំពោះបងប្អូនដែរដែលគាត់ខ្សោយខាងហ្នឹងគឺប្រឡូកខាងហ្នឹងគឺវាពិបាកបងប្អូនដូចខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតចឹងគឺប្រកួតប្រជែងគ្នាខ្លាំងណាស់បងប្អូនអើយបាទសម័យទីផ្សារឥឡូវនេះតើយើងខ្លាំងណាបើអត់ខ្លាំងទេឈរជើងអត់ទ្របទេបាទចឹងអាហ្នឹងបើយើងអត់ខ្លាំងខាងផ្សព្វផ្សាយអត់ខ្លាំងខាងលក់ទេគឺយើងប្រកួតប្រជែងមួយគេអត់ឈ្នះទេអាហ្នឹងគឺចំណុចហ្នឹងចឹងសង្ឃឹមថាបងប្អូនយល់ពីអីដែលខ្ញុំនិយាយមុនចាប់ផ្ដើមចិញ្ចឹមបងប្អូនត្រូវមើលផងណាថាតើវាត្រូវគោលដៅរបស់យើងដែលគួរចិញ្ចឹមអត់ហើយបើត្រូវហើយបងប្អូនចាំផ្ដើមចិញ្ចឹមទៅអត់ខុសទេតែបើបន្ទាប់ពីខ្ញុំនិយាយវីដេអូនេះហើយបងប្អូនយកទៅគិតទៅថាចំខ្ញុំអត់មានសត្វចិញ្ចឹមមែនដល់ពេលចិញ្ចឹមមកមិនដឹងយកទៅណាហើយបើលក់ទៅអត់មានអ្នកទិញអត់មានអ្នកស្គាល់មានគេទិញបាទអញ្ចឹងអាហ្នឹងគឺជាបញ្ហាណាបងប្អូនណាអញ្ចឹងមួយខែ2000 3000ហ្នឹងកុំចេះតែអឺនេះពេកបាទយើងមើលផងមិនមែនចេះតែធ្វើបានគ្រប់គ្នាទេមិនមែនស្រួលទេណាបងប្អូនណាអញ្ចឹងប្រយ័ត្នប្រយែងមុនធ្វើអីបានព្រោះលុយឥឡូវគឺពិបាករកណាស់បាទបងប្អូនត្រូវមើលជំនាញចំណងចំណូលចិត្តខ្លួនឯងណាបើខ្លួនឯងមានជំនាញអីមានចំណងចំណូលចិត្តខាងអីធ្វើអាហ្នឹងទៅវាអត់ចេះខុសទេកុំឈូឆរតាមគេម្ដងរត់តលិចម្ដងរត់ទៅកើតទេរត់ចុះរត់ឡើងអស់ខោស្លៀកឡើងហើយបាទអញ្ចឹងបងប្អូនមើលមកជំនាញខ្លួនឯងចេះអីចាប់ដើមធ្វើហ្នឹងទៅហើយស្រឡាញ់ខាងអីធ្វើខាងហ្នឹងទៅណាកុំមកគេនិយាយអានេះអូចាប់ដើមធ្វើអានេះដល់ពេលគេធ្វើអានោះយើងចាប់ដើមមកធ្វើអានោះដែរអញ្ចឹងអត់ការទេអញ្ចឹងយើងមើលចំណេះជំនាញហើយនឹងអឺចំណងចំណូលចិត្តរបស់យើងដូចយើងចូលចិត្តខាងអីធ្វើខាងហ្នឹងមកវាអត់ចេះខុសទេដូចខ្ញុំមិនជំនាញកសិកម្មទេបងប្អូនតែគ្រាន់តែខ្ញុំចូលចិត្តខាងចិញ្ចឹមសត្វទេអញ្ចឹងខ្ញុំស្រាវជ្រាវបានច្រើនហើយខ្ញុំអនុវត្តផ្សំគ្នាទៅក៏ធ្វើបានតែជំនាញខ្ញុំមិនកសិកម្មទេតែគ្រាន់តែខ្ញុំអាចធ្វើបានអញ្ចឹងណាព្រោះខ្ញុំចូលចិត្តខាងហ្នឹងតែបើជំនាញខ្ញុំហ្មងមិនមែនទេអានេះខ្ញុំគ្រាន់តែចិញ្ចឹមលក្ខណៈកំសាន្តណាបងប្អូនសម្រាប់ពីការងារនេះចិញ្ចឹមសត្វលេងខ្លះអីខ្លះអញ្ចឹងទៅហើយបើមានភ្ញៀវណាទិញក៏រៀបចំផ្ញើភ្ញៀវទៅចែកបទពិសោធន៍នេះគាត់ទៅហើយបើអត់ទេយើងបញ្ញោះឲ្យសត្វយើងស៊ីអញ្ចឹងណាអាហ្នឹងគឺយើងចិញ្ចឹមបែបហ្នឹងតែបើថាដូចខ្ញុំនិយាយដដែលដដែលអញ្ចឹងបើសិនជាបងប្អូនអត់មានសត្វចិញ្ចឹមទេហើយចិញ្ចឹមមកសម្រាប់តែទុកលក់ហ្មងអាហ្នឹងគឺខ្ញុំអត់ផ្ដល់យោបល់ទេក៏ប៉ុន្តែបើសិនជាបងប្អូនមានទីផ្សារឬក៏មានដៃគូសហការនៅចាំទិញអាហ្នឹងបងប្អូនចិញ្ចឹមទៅអត់ចេះខុសទេឬក៏កន្លែងដែលគេលក់ហ្នឹងគេធានាថាទិញវិញអញ្ចឹងបងប្អូនចិញ្ចឹមទៅតែឲ្យច្បាស់ធានាឲ្យច្បាស់ធានាបងប្អូននិយាយមួយគេច្បាស់កុំធានាតែមាត់ដល់ពេលបានផលមកគឺអត់ដឹងអត់ទិញទេបាទអាហ្នឹងមួយដែរព្រោះ ព្រោះច្រើនបងប្អូនបាទនៅស្រុកយើងយូរយូរទៅលេងតែខ្មែរគ្នាឯងបាទដូចចិញ្ចឹមនេះចិញ្ចឹមនោះថ្លៃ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 ហើយគ្នាចោះឈ្មោះចូលរៀនដល់ពេលរៀនបានផលមិនដឹងលក់នៅណាសាររោងចោលអស់បាទអាហ្នឹងហើយអញ្ចឹងអាហ្នឹងនេះខ្ញុំបញ្យល់ជារឿយរឿយអញ្ចឹងបងប្អូនណាមុនធ្វើអីយើងមើលសិនច្បាស់លាស់សិនចាំចាប់ផ្ដើមណាបាទអញ្ចឹងវីដេអូប៉ុណ្ណឹងមានតែប៉ុណ្ណឹងបងប្អូនរឿងវែងដែរហើយសង្ឃឹមថាបងប្អូនយល់ពីអីដែលខ្ញុំចង់ប្រាប់បងប្អូនណាបាទអញ្ចឹងព្យាយាមសង្កេតបងប្អូនបាទព្យាយាមសង្កេតព្យាយាមមើលមើលថាយើងគួរធ្វើអីបាទអញ្ចឹងអរគុណច្រើនបងប្អូនជំរាបលាបាទ។